សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកចែករំលែក20 clear ជាភាសាអង់គ្លេសដែលយើងអាចប្រើជំនួសន័យនៃពាក្យសុំទោសដែលជាភាសាអង់គ្លេសយើងអាចនិយាយថា I'm sorry យើងតែងតែនិយាយ I'm sorry វាយើងដដែលហើយថ្ងៃនេះខ្ញុំនឹងចែករំលែកនៅ clear ថ្មីដែលយើងអាចនិយាយជំនួសពាក្យ I'm sorry បានប៉ុន្តែន័យរបស់វាគឺហាក់ផែននឹង I'm sorry នឹង clear ខ្លះមានន័យស្មើនឹង I'm sorry ដែរ so clear ទី1របស់យើងគឺយើងអាចនិយាយបានថា I apologize for being late ខ្ញុំសូមទោសសម្រាប់ការមកយឺតអញ្ចឹងពាក្យ I apologize ស្មើនឹងពាក្យ I'm sorry ចំពោះ clear ទី2 I arrived late my apologies ខ្ញុំមកដល់យឺតខ្ញុំសូមទោស so ពាក្យ my apologies ក៏មានន័យស្មើនឹងពាក្យ I'm sorry ដែរចំពោះ clear បន្ទាប់ I'm so sorry that I couldn't join your birthday party clear នេះមានន័យថាខ្ញុំសូមទោសដែលខ្ញុំមិនអាចចូលរួមកម្មវិធីខួបកំណើតរបស់អ្នកបាន so I'm so sorry ឡើយនេះស្មើនឹងពាក្យ I'm sorry គ្រាន់តែគេថែម so ឡើយនេះដើម្បីបញ្ជាក់ពីការសុំទោសរបស់គេហ្នឹងឲ្យកាន់តែខ្លាំងជាង sorry ធម្មតា yes so instead ជំនួសដោយការប្រើ I'm sorry អ្នកទាំងអស់គ្នាអាចប្រើ I'm so sorry បានចំពោះ clear បន្ទាប់ទៀត You invited me so many times but I couldn't join I regret that ចំពោះ clear នេះដែរមានន័យថាអ្នកបានអញ្ជើញខ្ញុំច្រើនដងហើយប៉ុន្តែខ្ញុំមិនអាចចូលរួមបានខ្ញុំសោកស្ដាយណាស់ I regret that ចំពោះ clear ខ្ញុំសោកស្ដាយណាស់នេះក៏វាមានន័យស្មើនឹង I'm sorry ដែរអញ្ចឹងជំនួសដោយការប្រើ I'm sorry អ្នកទាំងអស់គ្នាអាចប្រើ clear ថ្មីនេះ I regret that បាន clear បន្ទាប់ Maybe I can't help you today please forgive me ចំពោះ clear នេះមានន័យថាប្រហែលជាខ្ញុំមិនអាចជួយអ្នកថ្ងៃនេះបានទេសូមទោសផង please forgive me គឺជា clear ដែលយើងសូមអភ័យទោសពីនរណាម្នាក់ឬក៏សូមទោសពីនរណាម្នាក់នៅអ្វីដែលយើងបានធ្វើខុសអញ្ចឹងយើងអាចប្រើ clear នេះជំនួសឲ្យពាក្យ I'm sorry ក៏បានដែរclear បន្ទាប់ I accidentally broke it I'm deeply sorry clear នេះមានន័យថាខ្ញុំបានធ្វើឲ្យវាបែកដោយចៃដន្យខ្ញុំសូមទោសយ៉ាងខ្លាំង I'm deeply sorry ក៏មានន័យស្មើនឹងពាក្យ I'm sorry ដែរប៉ុន្តែខុសគ្នាត្រង់ clear នេះមាន deeply គឺជាពាក្យដែលបញ្ជាក់ពីការសូមទោសរបស់យើងឲ្យកាន់តែខ្លាំងជាងមុនទៀតokay so clear បន្ទាប់ I didn't bring our assignment today It's entirely my fault ខ្ញុំមិនបានយកកិច្ចការរបស់យើងមកថ្ងៃនេះទេវាជាកំហុសរបស់ខ្ញុំទាំងស្រុង so ពាក្យ clear it's entirely my fault នេះគឺយើងចង់បញ្ជាក់ពីការសុំទោសរបស់យើងដែលន័យរបស់វាគឺស្មើនឹងពាក្យ I'm sorry ដែរអញ្ចឹងជំនួសដោយប្រើ I'm sorry ដដែលអ្នកទាំងអស់គ្នាអាចប្រើ entirely my fault បាន clear បន្ទាប់ I hurt you I owe you an apology ខ្ញុំធ្វើបាបអ្នកខ្ញុំសូមទោសI owe you an apology ចំពោះ clear នេះក៏មានន័យស្មើនឹងពាក្យ I'm sorry ដែរclear បន្ទាប់ទៀត I did it wrong my bad ខ្ញុំបានធ្វើវាខុសវាជាកំហុសរបស់ខ្ញុំ so my bad ឡើយនេះក៏ជា clear មួយដែលយើងអាចនិយាយពាក្យ I'm sorry បានដែរ my bad clear បន្ទាប់ទៀត I didn't bring you to where you wanted to go on your birthday please accept my regrets ខ្ញុំមិនបាននាំអ្នកទៅកន្លែងដែលអ្នកចង់ទៅព្រោះខ្ញុំមិនដឹងថាវាជាថ្ងៃកំណើតរបស់អ្នកសូមទទួលយកការសោកស្ដាយរបស់ខ្ញុំផងចំពោះពាក្យ please accept my regrets នេះក៏ស្មើនឹងពាក្យ I'm sorry ដែរយើងចង់បង្ហាញពីការសោកស្ដាយដែលយើងបានធ្វើអ្វីមួយខុសទៅលើនរណាម្នាក់អញ្ចឹង please accept my regrets គឺស្មើនឹងពាក្យ I'm sorry ដែរclear បន្ទាប់ទៀត I lost some important documents in your laptop my sincerest apologies ខ្ញុំបានធ្វើឲ្យបាត់ឯកសារសំខាន់នៅក្នុងកុំព្យូទ័រយួរដៃរបស់អ្នកខ្ញុំសូមទោសដោយស្មោះmy sincerest apologies នេះគឺជាការសុំទោសដោយចេញពីចិត្តស្មោះរបស់យើងហ្មងចំពោះនរណាម្នាក់ន័យរបស់វាក៏ប្រហាក់ប្រហែលទៅនឹង I'm sorry ដែរតែគ្រាន់តែ sincerest apologies នេះវាស្ដាប់ទៅយើងបង្ហាញពីការសុំទោសដោយស្មោះជាង I'm sorry yes clear បន្ទាប់ទៀត I betrayed you I regret my act
actions ខ្ញុំបានក្បត់អ្នកខ្ញុំសោកស្ដាយចំពោះទង្វើរបស់ខ្ញុំយ៉ាងខ្លាំង I regret my actions here ក៏វាមានន័យស្មើនឹង I'm sorry ដែរពួកយើងខ្ញុំបានសោកស្ដាយនៅទង្វើដែលខ្ញុំបានធ្វើខុសទៅលើនរណាម្នាក់ចឹងន័យរបស់វាក៏ស្មើនឹង I'm sorry ដែរ clear បន្ទាប់ទៀត I deleted our beloved memories I wish I could undo what I did ខ្ញុំបានលុបអនុស្សាវរីយ៍ជាទីស្រឡាញ់របស់យើងខ្ញុំសង្ឃឹមថាខ្ញុំមិនអាចធ្វើវិញនៅអ្វីដែលខ្ញុំបានធ្វើកន្លែងនេះគេចង់បញ្ជាក់ពីការសោកស្ដាយនៅអ្វីដែលយើងបានធ្វើរួចហើយយើងដឹងខ្លួនថាអ្វីដែលយើងធ្វើហ្នឹងគឺយើងធ្វើខុសអញ្ចឹងយើងចង់ show បង្ហាញពីការសុំទោសរបស់យើងដែរយើងអាចនិយាយថា I wish I could undo what I did កន្លែងហ្នឹងក៏មានន័យស្មើនឹង I'm sorry ដែរប៉ុន្តែសកម្មភាពនេះមានន័យថាយើងធ្វើរួចហើយអាចបកក្រោយបានទេ clear បន្ទាប់ទៀត I answered this question incorrectly I'm in the wrong ចំពោះ clear នេះមានន័យថាខ្ញុំបានឆ្លើយសំណួរនេះមិនត្រឹមត្រូវខ្ញុំខុសហើយ I'm in the wrong here ក៏មានន័យស្មើនឹងពាក្យ I'm sorry ដែរយើងចង់បង្ហាញថាយើងបានធ្វើវាខុសហើយដោយឆ្លើយសំណួរខុស Okay so clear បន្ទាប់ទៀត I did do it on purpose I'm ashamed of my actions ខ្ញុំបានធ្វើវាដោយចេតនាខ្ញុំខ្មាស់នឹងទង្វើរបស់ខ្ញុំណាស់ I'm ashamed of my actions ចំពោះ clear នេះក៏ស្មើនឹងពាក្យ I'm sorry ដែរ clear បន្ទាប់ I broke your phone I hope you can forgive me ចំពោះ clear នេះមានន័យថាខ្ញុំបានធ្វើឲ្យទូរស័ព្ទរបស់អ្នកបែកខ្ញុំសង្ឃឹមថាអ្នកអាចអត់ទោសឲ្យខ្ញុំ I hope you can forgive me ន័យកន្លែងនេះក៏ស្មើ I'm sorry ដែរយើងចង់បង្ហាញយើងចង់ឲ្យនរណាម្នាក់អភ័យទោសឲ្យយើងដូចជាយើង show ពីការសុំទោសរបស់យើងទៅកាន់នរណាម្នាក់អញ្ចឹងចំពោះ clear បន្ទាប់ទៀត I didn't make it on time I messed up and I'm sorry ខ្ញុំមិនបានធ្វើវាទាន់ពេលទេខ្ញុំញ៉ៃណាស់ខ្ញុំឲ្យខ្ញុំសុំទោស I messed up and I'm sorry ឡើយនេះក៏ស្មើនឹង I'm sorry ដែរប៉ុន្តែគេចង់កន្លែងនេះគេថែម I messed up ហ្នឹងមានន័យថាគេចង់បង្ហាញថាគេបានធ្វើអីខុសមួយអញ្ចឹងឲ្យគេសុំទោសyes ចំពោះ clear បន្ទាប់ទៀត They had an accident because of me I didn't intend for this to happen ពួកគេជួបគ្រោះថ្នាក់ដោយសារខ្ញុំមិនមានបំណងឲ្យរឿងនេះកើតឡើងទេ so ពាក្យ clear I didn't intend for this to happen ក៏យើងចង់បង្ហាញពីការសុំទោសរបស់យើងទៅនរណាម្នាក់ដែរមានន័យថាយើងអត់មានបំណងឲ្យរឿងនឹងកើតឡើងទេប៉ុន្តែក៏ពិតរឿងនឹងកើតឡើងហើយអញ្ចឹងយើងអាចនិយាយ clear នេះជំនួសI'm sorry បានដោយបង្ហាញពីការសុំទោសរបស់យើងចំពោះ clear បន្ទាប់ទៀត I accidentally pushed him to the car I take full blame for this ខ្ញុំបានរុញគាត់ចូលឡានដោយចៃដន្យខ្ញុំទទួលការស្អីបន្ទោសទាំងស្រុងចំពោះរឿងនេះអញ្ចឹង I take full blame for this ក៏ស្មើនឹងពាក្យ I'm sorry ដែរយើងទទួលកំហុសរបស់យើងនៅអ្វីដែលយើងបានធ្វើទាំងអស់ដែលយើងចង់បង្ហាញពីការសុំទោសទៅកាន់មនុស្សម្នាក់នោះចំពោះរឿងដែលយើងបានធ្វើ Okay so clear បន្ទាប់ទៀត I am a part of his death please let me make amends ខ្ញុំជាផ្នែកមួយនៃការស្លាប់របស់គាត់សូមឲ្យខ្ញុំធ្វើការសុំទោសផង please let me make amends like clear នេះមានន័យថា I'm sorry ដែរយើងចង់ទទួលកំហុសទទួលធ្វើការសុំទោសដែលយើងបានធ្វើអ្វីមួយខុសទៅលើនរណាម្នាក់ចំពោះទង្វើអ្វីមួយyes ចឹងយើងអាចប្រើ please let me make amends បានជំនួសដោយពាក្យ I'm sorry